ក្រុមហ៊ុនជាង100ក្រុមហ៊ុនដែលមកពីបណ្ដាប្រទេសផ្សេងៗក្រុងនឹងរៀបចំពិធីតាំងពិព័រណ៍គ្រឿងបន្លាស់នៅសប្ដាហ៍ក្រោយនៅឯទីក្រុងភ្នំពេញនៃប្រទេសកម្ពុជាបណ្ដាក្រុមហ៊ុនប្រមាណជាង100មកពីប្រទេសចិនឥណ្ឌាម៉ាឡេស៊ីជប៉ុនថៃនិងតៃវ៉ាន់ក្រុងនឹងរៀបចំដាក់តាំងបង្ហាញផលិតផលបរិក្ខារជាមួយនឹងបច្ចេកវិទ្យាអេឡិចត្រូនិកចុងក្រោយបង្អស់នៅក្នុងប្រទេសកម្ពុជាការរៀបចំពិព័រណ៍នេះត្រូវបានធ្វើឡើងនៅក្នុងគោលបំណងស្វែងរកដៃគូពាណិជ្ជកម្មចែកចាយបន្តពីក្រៅប្រទេសមកដល់កម្ពុជាការតាំងពិព័រណ៍នេះមានឈ្មោះថា Kamauto 16 Expo ដែលវានឹងផ្ដល់ជូននូវភាពសប្បាយរីករាយជាមួយនឹងការផ្ដល់ឱកាសពិសេសនៅក្នុងការលក់បញ្ចុះតម្លៃនៃកម្មវិធីសប្បាយៗសម្រាប់ឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរផងដែរកម្មវិធីនេះនឹងត្រូវបើកឲ្យចូលរួមដោយសេរីហើយរំពឹងថានឹងមានមនុស្សច្រើនជាង 1,000 នាក់ដែលក្រុមនឹងទៅចូលរួមនៅក្នុងកម្មវិធីពិព័រណ៍នេះគូបញ្ជាក់ថាពិធីតាំងពិព័រណ៍គ្រឿងបន្លាស់សេវាកម្មនិងឧបករណ៍ជួសជុលរថយន្តខ្នាតអន្តរជាតិនឹងចាប់ផ្ដើមប្រារព្ធធ្វើនៅមជ្ឈមណ្ឌលកោះពេជ្របាទចាប់ពីថ្ងៃទី10ដល់ថ្ងៃទី13ខែមីនាឆ្នាំ2016